បាទខ្ញុំសូមជម្រាបសួរទូរទស្សនិកជនដែលកំពុងទស្សនាទូរទស្សន៍សង្គ្រោះជាតិអនឡាញជាទីគោរពនិងជាទីមេត្រីបាទពីកម្មវិធី7នាទីជួបជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះបាទកិច្ចពិភាក្សារបស់យើងនឹងលើកយកប្រធានបទស្ដីអំពីស្ថិរភាពសេដ្ឋកិច្ចនិងវិបត្តិនយោបាយនៅកម្ពុជាដែលមានវាគ្មិនកិត្តិយសរបស់យើងចូលរួមនៅថ្ងៃនេះគឺអេដាមខីវ៉ាន់ដេតបាទលោកជាតំណាងរាស្ត្រមណ្ឌលតកៅមកពីគណៈបកសង្គ្រោះជាតិបាទសូមជម្រាបសួរអេដាមខីវ៉ាន់ដេតបាទបាទអៃដមនៅពេលដែលកម្ពុជាបានធ្លាក់ចូលទៅក្នុងវិបត្តិនយោបាយធ្ងន់ធ្ងរដូចជាពេលបច្ចុប្បន្ននេះសហគមន៍ជាតិនិងអន្តរជាតិក៏បានសម្ដែងការព្រួយបារម្ភចំពោះដំណើរគ្រោះថ្នាក់របស់កម្ពុជាតក្កិននឹងវិបត្តិនយោបាយនេះដែរសហភាពអឺរ៉ុបក៏បានព្រមានផ្ដាច់ជំនួយទៅរដ្ឋាភិបាលកម្ពុជាប្រសិនបើរដ្ឋាភិបាលនៅតែបន្តការរំលោភសិទ្ធិមនុស្សជាហូរហែអ៊ីចឹងទៅអៃដមថាតើជាទូទៅវាមានទំនាក់ទំនងគ្នាយ៉ាងដូចម្ដេចរវាងសេដ្ឋកិច្ចនិងនយោបាយនៅតាមបណ្ដាប្រទេសលោកនីមួយៗអៃដមបាទជាបឋមខ្ញុំសូមជម្រាបសួរទូរទស្សនិកជនទាំងអស់ហើយក៏សូមថ្លែងអំណរគុណចំពោះទូរទស្សន៍សង្គ្រោះជាតិដែលបានផ្ដល់ឱកាសឲ្យខ្ញុំនយោបាយនិងសេដ្ឋកិច្ចនេះគឺវាមានទំនាក់ទំនងគ្នាវាមានជាសកម្មតែម្ដងគឺជាឥទ្ធិពលគ្នាទៅវិញទៅមកនយោបាយជាឥទ្ធិពលទៅលើសេដ្ឋកិច្ចនៅក្នុងប្រវត្តិសាស្ត្រកម្ពុជារបស់យើងនេះតាំងពីសម័យសង្គមរាស្ត្រនិយមចាប់ផ្ដើមឡើងពីឆ្នាំ1953ដែលមានសម្ដេចព្រះនរោត្តមសីហនុបដិប្រមរមកោតនេះលោកបានរកសន្តិភាពហើយកសាងប្រទេសជាតិរហូតដល់ឆ្នាំ1970ដោយសារស្ថិរភាពនយោបាយបែបនេះហើយទើបកិច្ចអភិវឌ្ឍសេដ្ឋកិច្ចក្នុងរបបសង្គមរាស្ត្រនិយមនេះគឺបានជឿនលឿនយ៉ាងខ្លាំងដែលមតិជាតិនិងអន្តរជាតិសម្បីប្រទេសសង្គមពូជាតិនេះនឹងក៏ទៅសើថាប្រទេសកម្ពុជាយើងនេះមានកិច្ចអភិវឌ្ឍខ្លាំងដែលជាទីគំរូហើយក្នុងសម័យលន់ណុលឆ្នាំ1970គេហៅថាសម័យសាធារណរដ្ឋនោះពីឆ្នាំ1970ដល់75ដោយសារសង្គ្រាមមានរដ្ឋប្រហារដូច្នេះនយោបាយមានការធ្លាក់ចុះដូច្នេះជាឥទ្ធិពលទៅដល់សេដ្ឋកិច្ចក្នុងសម័យលន់ណុលនេះគឺធ្លាក់ចុះដល់កម្រិតទាបមែនទែនហើយបានឆ្លងដល់សម័យខ្មែរក្រហមយើងដឹងទាំងអស់គ្នាហើយគឺសម័យខ្មែរក្រហមនេះសេដ្ឋកិច្ចស្ទើរតែសូន្យដល់ឆ្នាំ1979ក្នុងសម័យរដ្ឋកម្ពុជាសម័យរដ្ឋកម្ពុជាបញ្ហានយោបាយគឺចាប់ផ្ដើមគឺហៅថារៀបរយក្រាន់បើជាមុនហើយគឺសេដ្ឋកិច្ចចាប់ផ្ដើមកសាងពីនោះមកគឺរើបហើយប៉ុន្តែកិច្ចអភិវឌ្ឍនោះក៏នៅតែយឺតដោយសារពេលនោះគឺនយោបាយមិនទាន់មានការគ្រប់គ្រងទូលំទូលាយពីស្ថាប័នអន្តរជាតិនោះទេឈានមកឆ្នាំ1993ដែលយើងមានការបោះឆ្នោតជាសកលគឺពេលនេះហើយស្ថានភាពនយោបាយមានការគ្រប់គ្រងជាអន្តរជាតិនយោបាយកម្ពុជាហាក់ដូចជាមានស្ថិរភាពជាបង្គោលកិច្ចអភិវឌ្ឍសេដ្ឋកិច្ចមានការជឿនលឿនមែនទែននេះជាឧទាហរណ៍ដែលយើងឃើញថានយោបាយគឺប្រកាសជាមានជាឥទ្ធិពលទៅលើសេដ្ឋកិច្ចជាក់ស្ដែងនេះនៅសហគមន៍អឺរ៉ុបគ្រាន់តែមានការបោះឆ្នោតគេហៅថាប្រជាមតិឲ្យប្រទេសអង់គ្លេសចេញពីសហគមន៍អឺរ៉ុបគ្រាន់តែប៉ុណ្្នឹងវាជាឥទ្ធិពលទៅលើផ្សារពហុជនផ្សារពហុជនស្ទើរតែទាំងអស់ដាំក្បាលចុះយ៉ាងលឿនមែនទែនជាពិសេសផ្សារពហុជននៅអឺរ៉ុបតែម្ដងនិយាយពីរឿងសេដ្ឋកិច្ចវិញសេដ្ឋកិច្ចក៏មានឥទ្ធិពលប្រតិកម្មទៅលើនយោបាយដែរជាជាក់ស្ដែងប្រទេសមហាអំណាចនៅលើពិភពលោកតែងតែប្រើឥទ្ធិពលសេដ្ឋកិច្ចរបស់ខ្លួនដើម្បីយកប្រទេសតូចតាចនេះជាប្រទេសរណបឬក៏ប្រទេសអាណានិគមរបស់ខ្លួនយើងឃើញស្រាប់ហើយបាទអៃដមចង់មានន័យបញ្ជាក់ថាទាំងនយោបាយនិងសេដ្ឋកិច្ចគឺត្រូវតែដើរទន្ទឹមគ្នាមែនទេអៃដមថាថ្មីថ្មីនេះប្រមុខរដ្ឋាភិបាលខ្មែរគណៈបកកណ្ដាលអំណាចលោកបានប្រកាសថាលោកនឹងបន្តនយោបាយរបស់លោកទៅមុខយ៉ាងរលូនដោយមិនចាំបាច់ពឹងផ្អែកទៅលើជំនួយថវិការបស់សហគមន៍អន្តរជាតិទេអៃដមខ្ញុំបាទចង់ដឹងថាតើនយោបាយនិងសេដ្ឋកិច្ចវាមានលក្ខណៈយ៉ាងដូចម្ដេចដែរនោះបាទនៅកម្ពុជាបច្ចុប្បន្ននេះខ្ញុំសូមជម្រាបថាកម្ពុជាយើងនេះចាប់តាំងពីឆ្នាំ1993មកគឺមានការបោះឆ្នោតជាសកលតាមលទ្ធិប្រជាធិបតេយ្យគឺចាប់ដើមអភិវឌ្ឍហើយក្នុងបណ្ដាឆ្នាំចុងក្រោយនិងទសវត្សរ៍ចុងក្រោយនេះមានឆ្នាំ2000យើងគិតតែ2013 2014 2015នេះគឺកំណើនសេដ្ឋកិច្ចហាក់ដូចជាថេរ 7% បាទខ្ញុំសូមជម្រាបថាកំណើនសេដ្ឋកិច្ចនេះគឺមានសសរស្ដំទាំង4ធំដែលទ្រទ្រង់ឲ្យសេដ្ឋកិច្ចខ្មែររីកលូតលាស់ទី1គឺវិស័យកាត់ដេរបាទទី2គឺវិស័យសំណង់ទី3គឺវិស័យអចលនទ្រព្យនិងវិស័យទេសចរបាទទី4គឺវិស័យសេវាកម្មនេះគឺវិស័យពាណិជ្ជកម្មដឹកជញ្ជូនជាដើមសសរស្ដំទាំង4នេះធ្វើឲ្យ
សេដ្ឋកិច្ចរីកលូតលាស់លឿនក៏ប៉ុន្តែបើសិនជាមានបញ្ហាប៉ះពាល់គឺប៉ះពាល់ខ្លាំងមែនទែនឧទាហរណ៍បញ្ហាកាត់ដេរកាត់ដេរនេះចំណាត់ថ្នាក់នៅក្នុងកំណើនសេដ្ឋកិច្ចគឺចំណាត់ថ្នាក់លេខ1តែម្ដងចំណាត់ថ្នាក់លេខ1តែម្ដងគឺដឹកមុខគេនៅក្នុងកំណើនសេដ្ឋកិច្ចអញ្ចឹងបើសិនជាបញ្ហាតាក់ទងអំពីសំណួរអំពីនេះសហគមន៍អឺរ៉ុបក៏ដោយសហរដ្ឋអាមេរិកក៏ដោយដែលគេមានការចាប់អារម្មណ៍ហើយផ្ដល់នៅអនុសាសន៍មកដល់រាជរដ្ឋាភិបាលយើងថាឲ្យបន្ថយនៅកម្ដៅនយោបាយឲ្យថយមកចរចាគ្នាទីជែកគ្នាឬតុចរចាជាមួយនឹងគណៈបកធំទាំងពីរបើមិនអញ្ចឹងទេគេផ្ដាច់ជំនួយផ្ដាច់ជំនួយទី1សហគមន៍អឺរ៉ុបជំនួយប្រហាក់ប្រហែល500លានដុល្លារទេបើគិតជាដុល្លារអាមេរិកក្នុងរយៈពេល7ឆ្នាំមិនថារដ្ឋាភិបាលអាចប្រកែកបានថាមិនច្រើនប្រមាណទេហើយសហរដ្ឋអាមេរិកថ្មីថ្មីនេះប្រសិទ្ធភាពក៏ចេញនៅសេចក្តីស្នើច្បាប់មួយស្តីពីការអាចនឹងបង្កក់ជំនួយប្រហែលថា80លានដុល្លារ78លានអញ្ចឹង